នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកបាទទីរាជធានីភ្នំពេញខ្ញុំបាទយេសុជាមេត្តាសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃច័ន្ទ 6 ខែពិសាឆ្នាំរកានៅប្រសាទពុទ្ធសករាជ 2017បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ ថារយៈពេល3ឆ្នាំចុងក្រោយនេះអាជ្ញាធរហាមឃាត់សកម្មភាពកម្មករហែក្បួនក្នុងទិវាពលកម្មអន្តរជាតិដោយគ្មានមូលហេតុមន្ត្រីប្រជាឆាំងក្រុងប៉ោយប៉ែតបារម្ភខ្លាចពលរដ្ឋរាប់ពាន់អ្នកមិនអាចបោះឆ្នោតបានដោយសារខ្វះឯកសាររួមនឹងព័ត៌មានមួយចំនួនទៀត ជាបន្តទៀតនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានពីស្ដាទីវិបលកម្មអន្តរជាតិមួយអូសភាឆ្នាំនេះនៅតែមានការរឹតបន្តឹងការជួបជុំនិងការហែក្បួនដាក់ញត្តិរបស់កម្មកសមាជិកបានដាក់ពង្រីកងកម្លាំងយ៉ាងតឹងរឹងបើទោះជាមានបើទោះជាបានអនុញ្ញាតឲ្យកម្មកដើរហែចេញពីផ្លូវធំក្បែរស្ថានទូរស៊ីទៅជិតរដ្ឋសភាក៏ដោយបាទលោកវ៉ាន់វ៉ាន់ដេតមានសេចក្តីរាយការណ៍អំពីរឿងនេះ រយៈពេល3ឆ្នាំចុងក្រោយនេះសហជីពនៅតែចាត់ទុកថាសិទ្ធិរបស់កម្មករត្រូវបានរឹតបន្តឹងតាមរយៈការរឹតបន្តឹងមិនឲ្យកម្មករហែក្បួនទាមទារថាប្រយោជន៍នៅថ្ងៃទិវាពលកម្មអន្តរជាតិ1ឧសភាបានពេញលេញនោះទេសហជីពយល់ថាអាជ្ញាធរបានហាមឃាត់កម្មករហែក្បួនដោយគ្មានមូលហេតុប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនបានអំពាវនាវឲ្យអាជ្ញាធរយកចិត្តទុកដាក់ ចំពោះកម្មករក្នុងការប្រារព្ធទិវាពលកម្មអន្តរជាតិលោកអាត់ធុនសង្ឃឹមថាតំណាងរាស្ត្រនិងរដ្ឋាភិបាលនឹងយកចិត្តទុកដាក់ចំពោះលក្ខខណ្ឌទាំង 16 ចំណុចដែលកម្មករទាមទារព្រោះឆ្នាំនេះអ្នកនយោបាយត្រូវការសន្លឹកឆ្នោតពីកម្មករ បើសិនជាគាត់មិនដោះស្រាយគាត់អាចមានបញ្ហាការគ្រប់គ្រងពីកម្មកសិលាចុងអញ្ចឹងគាត់ចង់បានក្អីអង្គុយបន្តគាត់ចង់ធ្វើដំណើងរះគាត់ចង់ធ្វើសភាគាត់ចង់ធ្វើនយោបាយរដ្ឋមន្ត្រីគាត់ចង់ធ្វើអាជ្ញាធរគាត់តែខាតតែដោះស្រាយការហែក្បួនអ្នកញាត់នៅរដ្ឋសភាក្នុងទិវាពលកម្មអន្តរជាតិ1ឧសភាឆ្នាំ2017មិនបានប្រព្រឹត្តទៅតាមគម្រោងដែលក្រុមកម្មកបានកំណត់នោះទេ ក្រុមកម្មកប្រមាណ3000នាក់មានផែនការគ្រងហែចេញពីសួនច្បារមកដុំវត្តភ្នំតាមដងវិថីមាត់ទន្លេទៅរដ្ឋសភាតែសមត្ថកិច្ចបានអនុញ្ញាតឲ្យកម្មកហែក្បួនពីមកដុំចំហៀងស្ថានទូតរុស្ស៊ីទៅក្បែររដ្ឋសភាដើម្បីបញ្ជាការកកស្ទះចរាចរណ៍ ទោះជាការហែកញាត់របស់ក្រុមកម្មករមិនមានការប៉ះទង្គិចគ្នាជាមួយសមាជិកក៏ដោយប៉ុន្តែកងកម្លាំងប្រហែល 100 នាក់ដែលខ្លះកាន់ខែលខ្លះកាន់ដំបងនិងខ្លះទៀតកាន់កំភ្លើងបាញ់គ្រាប់បែកផ្សែងត្រូវបានអាជ្ញាធរដាក់នៅម្ខាងនៃបារះខាងក្រោយសន្តិសុខខណ្ឌដើម្បីទប់ទល់ការជំនះហែកក្បួនរបស់កម្មករទាំងនៅម្ដុំស្ថានទូតរុស្ស៊ីនិងនៅក្បែររដ្ឋសភា ប្រធានគ្រប់គ្រងផ្នែកអង្គការនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតសម្ដែងការសោកស្ដាយចំពួរការរឹតបន្តឹងការហែក្បួនរបស់កម្មករទៅដាក់ញត្តិនៅរដ្ឋាភិបាលលោកថាអាជ្ញាធរគួរតែអនុញ្ញាតឲ្យកម្មករហែក្បួនបញ្ចេញពីទុកកង្វល់ដើម្បីឲ្យដំណាងរាស្ត្រនិងរដ្ឋាភិបាលបានដឹងពីទុកកង្វល់របស់កម្មករលោកអំសំអាតយល់ថាការដាក់ពង្រាយសមត្ថកិច្ចដ៏ច្រើនបិទផ្លូវមិនឲ្យមានការហែក្បួនជារូបភាពនៃការគំរាមកំហែងលើកម្មករ ការការពារកងកម្លាំងដំឡំដំឡំគ្រូសំជាមួយនឹងសន្តិសុខរបស់កម្មករកម្មការនេះដែលគាត់ជាចំនេះហើយយើងជជែកគ្នាទៅហើយអនុញ្ញាតឲ្យជួបជុំកន្លែងណាមួយដែលយើងចូលរួមទាំងអស់គ្នាបានគេហៅថាជាកិច្ចការពារតំណាងរាស្ត្រនឹងជាសមាជិកគណៈកម្មការទទួលពាក្យបណ្ដឹងនៃរដ្ឋសភាអ្នកស្រីឡៅខេងបានចេញទៅទទួលញត្តិរបស់កម្មករអ្នកស្រីឡៅខេងបានឡើងសន្យាជាមួយកម្មករនៅលើវេទិកាថាអ្នកស្រីនឹងបញ្ជូនញត្តិនេះ ទៅប្រធានរដ្ឋសភាខ្ញុំត្រូវមានភាពបង្អែកស្មានមិនព័ន្ធមានតែឆាប់យកទៅជូនសម្បត្តិសភារដ្ឋសភា
ការបិទការជួសតាមសម្បត្តិនយោបាយរដ្ឋមន្ត្រីហើយតាមបិទសម្រាប់សព្រួលជាបន្តបន្តនៅក្នុងបរិបទនៃការអភិវឌ្ឍប្រទេសជាតិយើងទីវាពលកម្មអន្តរជាតិមួយឧស្សាហភាពខួបទី133សហភាពការងារកម្ពុជាបានទាមទាររដ្ឋាភិបាលនិងរដ្ឋសភាកំណត់ប្រាក់ឈ្នួលអបបរមាសម្រាប់កម្មករចំនួន250ដុល្លារក្នុងមួយខែនិង250ដុល្លារសម្រាប់មន្ត្រីរាជការ ក្រៅពីនេះកម្មករក៏ស្នើឲ្យមានការកំណត់ប្រាក់ឈ្នួលគោលអបបរមាសម្រាប់កម្មករដែលធ្វើការនៅវិស័យដទៃទៀតដូចជាកម្មករសំណង់ទេសចរណ៍សេវាកម្មនិងវិស័យមួយចំនួនសហជីពស្នើឲ្យកែប្រែមាត្រាមួយចំនួននៃច្បាប់សហជីពដែលពួកគេអះអាងថាច្បាប់នេះមិនស្របតាមគោលការណ៍អៃឡូនិងរដ្ឋធម្មនុញ្ញមាត្រាទាំងនេះក៏បានរារាំងពួកគេក្នុងការជួយរកអត្ថប្រយោជន៍ឲ្យកម្មករដែរ បើទោះជាមេដឹកនាំសហជីពលោកអាត់ធុនមានសង្ឃឹមថារដ្ឋសភានិងរដ្ឋាភិបាលនឹងយកចិត្តទុកដាក់លើកម្មករដើម្បីសុំសញ្ញាឆ្នោតក៏ដោយប៉ុន្តែលោកមិនពេញចិត្តនឹងទង្វើរបស់អាជ្ញាធរដែលបិទផ្លូវមិនឲ្យកម្មករបានទៅដាក់ញត្តិនៅរដ្ឋសភាឡើយលោកបានស្នើឲ្យអ្នកស្រីឡៅខេងសម្រួលឲ្យកម្មករអាចជួបជុំគ្នានៅមុខរដ្ឋសភារាល់ឆ្នាំដើម្បីប្រារព្ធទិវាពលកម្មអន្តរជាតិមួយឧសភាខ្ញុំបានវណ្ឌិតអាស៊ីសេរីភ
ដែលបានជួបជុំគ្នាដើម្បីពិភាក្សាលម្អិតបន្ថែមពីទីវិនេះដោយមានការចូលរួមជាវាគ្មិនពីសំណាក់តំណាងសហជីពនិងមន្ត្រីការពារសិទ្ធិមនុស្សបាទសូមលោកនាងរងចាំទស្សនានិងស្ដាប់វេទិកាអ្នកស្ដាប់យើងនៅក្រោយព័ត៌មានប្រចាំថ្ងៃ តេតងនឹងរឿងបោះឆ្នោតវិញម្ដងមន្ត្រីគណៈបក្សសង្គ្រោះជាតិក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យអះអាងថាប្រជាពលរដ្ឋរាប់ពាន់នាក់នៅក្រុងនេះប្រឈមនឹងការបាត់បង់សិទ្ធិបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខមន្ត្រីបកប្រឆាំងសង្កត់ធ្ងន់ថាពលរដ្ឋមួយចំនួនដែលបានចុះឈ្មោះបោះឆ្នោតរួចគឺពុំមានឯកសារគ្រប់គ្រាន់សម្រាប់យកទៅបោះឆ្នោតនោះឡើយបាទលោកឃុំចម្រើនរីកាព័ត៌មានន
ប្រធានគណៈកម្មការប្រតិបត្តិគណៈបកសង្គ្រោះជាតិក្រុងប៉ោយប៉ែតលោកមានសេរិតមានប្រសាសន៍នៅថ្ងៃទី1ឧសភាថាប្រជាពលរដ្ឋនៅក្នុងក្រុងមួយនេះយ៉ាងហោចណាស់ជាង 5000នាក់ដែលបានចុះឈ្មោះបោះឆ្នោតរួចហើយគឺគ្មានអត្តសញ្ញាណប័ណ្ណទេលោកអះអាងថាពួកគាត់ទាំងនោះភាគច្រើនជាពលករធ្វើការនៅប្រទេសថៃហើយដោយសារតែបញ្ហានេះពួកគាត់ប្រឈមនឹងការបាត់បង់សិទ្ធិបោះឆ្នោត ຈັ່ງຂ້ອຍສົມພໍບາດສົມພໍຕື້ຊະຊີຕື້ໂກໂຈບໍກູໄຕຖືວິດສັດນະກໍາຫນ່ວຍເມື່ອປະຈຳຖືຢ່າງໃດឲ្យບ້ອງບໍ່ອົ່ນແລະບັນຈົ່ວຊ្មោះໃຫ້ນັ້ນກໍມີສິດບໍ່ສະຫນອດຕາມດອງໂດຍການບໍ່ສະຫນອດທີ່ມົນແລະຄ້າມີອັດຕະຍະນະບັນໄປຈົ່ວຊ្មោះບໍ່ສະຫນອດແລະຄ້າກໍຍົກສົມບັດກຳນາດໄປຈົ່ວຊ្មោះບໍ່ສະຫນອດປະຕາຍໃນເປດກໍຍົກສົມບັດກຳນາດໄປຈົ່ວຊ
ដោយលោកប្រាប់ថាជាប់រវល់ប្រជុំ ទោះជាយ៉ាងនេះក្តីប្រធានអង្គការខំប្រែខេត្តបន្ទាយមានជ័យលោកសុំចង្គៀមមានប្រសាសន៍ថាប្រជាពលរដ្ឋនៅក្នុងខេត្តមួយនេះមានជាច្រើនអ្នកដែលគ្មានអត្តសញ្ញាណប័ណ្ណសម្រាប់យកទៅបោះឆ្នោតលោកបន្តថាអាជ្ញាធរពាក់ព័ន្ធត្រូវពន្យារដោះស្រាយបញ្ហានេះជូនប្រជាពលរដ្ឋឲ្យបានឆាប់ហើយរយៈពេល5ឆ្នាំម្ដងយូរណាស់ ហើយជាឱកាសមួយដែលគាត់ជ្រើសរើសអ្នកបម្រើរាស្ត្រដ៏ល្អនៅក្នុងឱកាសនេះបើសិនជាអាជ្ញាធរយកចិត្តទុកដាក់គាត់នឹងអាចជន់ធ្វើបានព្រោះថារយៈពេលយើងឃើញនៅក្រៅដែរអញ្ចឹងនៅក្នុងខែ6នៅសន្មខែជាងគាត់អាចមានឱកាសនឹងបោះឆ្នោតប៉ុន្តែបើសិនជាចេតនារបស់អាជ្ញាធរក៏ទុច្ចរិតមិនយកចិត្តទុកដាក់ជាបរិវត្តនឹងគឺមិនដែលមកដល់គាត់នឹងខ្លោះសិតគាត់នឹងបាត់បង់ក្នុងការចូលរួមបោះឆ្នោតបាទ របាយការណ៍ក្រុមប្រឹក្សាក្រុងប៉ោយប៉ែតឲ្យដឹងថាមានពលរដ្ឋជាង56,600នាក់ក្នុងបីសង្កាត់នៃក្រុងប៉ោយប៉ែតដែលបានចុះឈ្មោះបោះឆ្នោតរួចក្នុងនោះមួយចំនួនធ្វើការនៅប្រទេសថៃហើយគ្មានអត្តសញ្ញាណប័ណ្ណដើម្បីបោះឆ្នោតទេច្បាប់បោះឆ្នោតមាត្រាទី61សម្រាប់ការរៀបចំបញ្ជីបោះឆ្នោតថ្មីចែកថានិងបីបោះឆ្នោតបានពលរដ្ឋត្រូវមានឈ្មោះក្នុងបញ្ជីបោះឆ្នោតនិងមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ
ដែលបំពេញលក្ខខណ្ឌដូចជាមានសញ្ជាតិខ្មែរមានអាយុចាប់ពី18ឆ្នាំឡើងទៅគិតដល់ថ្ងៃបោះឆ្នោតមានទីលំនៅឋាននិងទីសំណាក់ក្នុងឃុំសង្កាត់ដែលសម័យខ្លួនបោះឆ្នោតមិនស្ថិតក្នុងស្ថានភាពជាប់ពន្ធនាគារឬមិនត្រូវដកសិទ្ធិបោះឆ្នោត
ពុំមែនជាជនវិកលចរិតឬស្ថិតក្រោមអាណាព្យាបាលទូទៅដោយមានលិខិតបញ្ជាក់ទីក្រសួងស្ថាប័នមានសមត្ថកិច្ចខ្ញុំបាទហុំចម្រើនស៊ីសេរីពីខេត្តបាត់ដំបង បាទងារទៅមើលលទ្ធផលនៃកិច្ចប្រជុំកម្ពុជាអាស៊ានប្រទេសហ្វីលីពីនដែលទៅបិទបញ្ចប់ការពីពេលថ្មីៗនេះវិញម្ដងស្រដៀងទៅនឹងការពីពេលដែលកម្ពុជាធ្វើជាប្រធានកិច្ចប្រជុំកម្ពុជាអាស៊ានដែរហ្វីលីពីនបានដឹកនាំអាស៊ានមិនឲ្យកំហុកដាក់ប្រតិជនស្ដីពីទំនាក់ទំនងស្ដីពីទំនាស់សមុទ្រចិនខាងត្បូងនោះទេសេចក្តីថ្លែងការណ៍រួមចេញពីកិច្ចប្រជុំកម្ពុជាអាស៊ានបានអំពាវនាវឲ្យបណ្ដាប្រទេសសមាជិកដែលមានចំ
ជាមួយនឹងអង្គការសហប្រជាជាតិនិងអង្គការអាស៊ានដើម្បីជួយដោះស្រាយបញ្ហាប្រឈមនៃការកាត់ថាអាស៊ាននៅទីក្រុងម៉ានីលប្រទេសហ្វីលីពីនបង្ហាញនូវភាពច្បាស់លាស់នៃការរួមគ្នាសហការលើកិច្ចការពង្រឹងសន្តិសុខការបោះសម្អាតគ្រឿងញៀនការទប់ស្កាត់អំពើភេរវកម្មនិយាយទៅទិន្នាស្ថិរភាពនិងសេដ្ឋកិច្ចក្នុងតំបន់ដែលមេដឹកនាំអាស៊ានហៅថាធ្វើឡើងដើម្បីប្រជាជាតិទាំងអស់ កាលពីឆ្នាំ2015សេដ្ឋកិច្ចនៃបណ្ដាប្រទេសទាំងដប់នៅតំបន់អាស៊ានច្របាច់បញ្ចូលគ្នាមានតម្លៃជាង3ត្រីលានដុល្លារសហរដ្ឋអាមេរិកហើយបើតាមការព្យាករណ៍របស់អ្នកសេដ្ឋកិច្ចតទៅមុខនៅឆ្នាំ2050សេដ្ឋកិច្ចអាស៊ាននឹងមានតម្លៃជាង9ត្រីលានដុល្លារសហរដ្ឋអាមេរិកដែលនឹងក្លាយជាសេដ្ឋកិច្ចយក្សលំដាប់ទី4លើពិភពលោក ក៏ប៉ុន្តែបញ្ហាដែលអ្នកតាមដានបញ្ហាជម្លោះដែនទឹកនៅសមុទ្រចិនខាងត្បូងរវាងប្រទេសវៀតណាមម៉ាឡេស៊ីហ្វីលីពីននិងប្រ៊ុយណេដែលជាសមាជិករបស់អាស៊ាននិងប្រទេសចិនយល់ឃើញថាអាស៊ានកំពុងខ្វែងគំនិតគ្នាលើបញ្ហាមួយដ៏ចម្រូងចម្រាសនេះសេចក្តីថ្លែងការណ៍របស់ប្រធានកិច្ចប្រជុំកំពូលអាស៊ានដែលគេបានទន្ទឹងរង់ចាំជាចុងក្រោយនោះមិនបានលើកពីឈ្មោះប្រទេសចិនមកនិយាយនោះទេ ទីភ្នាក់ងារសារព័ត៌មានរយទ័រឲ្យដឹងថាតំណាងស្ថានទូតចិនប្រចាំប្រទេសហ្វីលីពីនបានព្យាយាមបញ្ចុះបញ្ចូលហ្វីលីពីនដែលជាប្រធានអាស៊ានសម្រាប់ឆ្នាំ2017មិនឲ្យលើកយកការកសាងកោះសបនិមិត្តនៅក្នុងសមុទ្រចិនខាងត្បូងដាក់ចូលក្នុងខ្លឹមសារនៃសេចក្តីថ្លែងការណ៍រួមទេចិនមិនមែនជាសមាជិករបស់អាស៊ានទេហើយក៏មិនបានចូលរួមកិច្ចប្រជុំកំពូលអាស៊ានដែរ សេចក្តីថ្លែងការណ៍រួមដែលបានចេញផ្សាយកាលពីថ្ងៃទី30មេសាបញ្ជាក់ពីការថែរក្សាស្ថិរភាពសន្តិភាពសន្តិសុខនិងសេរីភាពនីវីចរនិងការហោះហើរក្នុងនិងលើសមុទ្រចិនខាងត្បូងបណ្ដាមេដឹកនាំអាស៊ានក៏សារតគោលការណ៍ដាក់ឲ្យដំណើរការខ្សែទូរស័ព្ទសន្ទនារវាងភាគីអាស៊ាននិងចិនហើយប្រើយន្តការមិនប្រើហិង្សា ហ្វីលីពីនជាសម្ព័ន្ធមិត្តជិតស្និទ្ធរបស់សហរដ្ឋអាមេរិកក៏ប៉ុន្តែក្រោយលោកប្រធានាធិបតីរូទ្រីហ្គោដូតាក់តេឡើងកាន់អំណាចហ្វីលីពីនកំពុងងាកទៅរកចិនវិញបើទោះជាតុលាការក្រុងឡាអេកាត់ក្តីឲ្យឈ្នះចិនលើបញ្ហាចំនួនសមុទ្រចិនខាងត្បូងកាលពីឆ្នាំ2016ក៏ដោយកិច្ចប្រជុំកំពូលអាស៊ានកើតឡើងចំពេលមានការបង្ហាញពីភាពមិនច្បាស់លាស់របស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំស្តីពីគោលនយោបាយសម្រាប
ដែលជាទីស្នាក់ការកណ្ដាលនៃសមាគមអាស៊ានក្តីប្រទេសហ្វីលីពីនកំពុងចូលរួមជាមួយប្រទេសកម្ពុជាព្យាយាមរារាំងមិនឲ្យមានការលើកយកបញ្ហាសមុទ្រចិនខាងត្បូងរវាងសមាជិកអាស៊ាននិងចិនធ្វើជាបញ្ហាដំបន់ប្រទេសកម្ពុជាកាលពីឆ្នាំ2007បានធ្វើជាប្រធានកិច្ចប្រជុំកម្ពុជា-អាស៊ានក៏ត្រូវបានអ្នកតាមដានកិច្ចការអន្តរជាតិរិះគន់ថាបានរេតរកចិនដោយមិនបានចេញសេចក្តីថ្លែងការណ៍រួមស្តីពីការប្រើប្រាស់យន្តការដំបន់ដោះស្រា
ដោយសារតែការបរទេសកម្ពុជាអះអាងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគាំទ្រគោលនយោបាយចិនដែលឥតងាករេះហើយបានប្រកាសថាលោកហ៊ុនសែនក្រុងធ្វើបាតកថាស្ដីពីបញ្ហាសមុទ្រចិនខាងត្បូងនៅក្នុងកិច្ចប្រជុំនេះប្រសិនបើមានការលើកយកបញ្ហាសមុទ្រចិនខាងត្បូងនេះមកជជែកវែកញែកខ្ញុំសានសែលអាស៊ីសេរីភ្នំពេញ បាទលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរី វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរី បាទខ្ញុំបាទសូមជម្រាបសួរលោកនាងអ្នកស្ដាប់ជាថ្មីហើយក៏សូមជម្រាបសួរលោកនាងដែលកំពុងតែទស្សនាការផ្សាយផ្ទាល់របស់អាស៊ីសេរីនៅលើប្រព័ន្ធអ៊ីនធឺណិតផងដែរ
បាទលោកនាងអាចចូលរួមផ្ដល់យោបល់ឬសួរវាគ្មិនកិត្តិយសរបស់នាទីយើងដោយផ្ទាល់តាមរយៈទូរស័ព្ទលេខ0725 6611 0625 6611 លេខ0625 6611 0625 6611និងលេខសូមមកផៃ3 6611 លេខសូមមកផៃ3 2611 0625 6611លោកនាងក៏អាចផ្ញើជាសំណួរមកកាន់កម្មវិធីយើងទាំងមុននៅក្នុងពេលកំពុងផ្សាយតាមរយៈអ៊ីមែល www.facebook.com/rfa-cambodia បាទសូមជម្រាបថាក្នុងកម្មវិធីយើងពេលនេះយើងមានការចូលរួមពីវាគ្មិនចំនួន2រូបយើងមានលោកអាត់ធុនដែលជាប្រធានសហភាពការងារកម្ពុជាបាទខ្ញុំបាទសូមជម្រាបសួរលោកអាត់ធុនបាទបាទចំណែកវាគ្មិនមួយរូបទៀតມັນមានវត្តមាននៅក្នុងបន្ទប់ផ្សាយរបស់យើងទេក៏ប៉ុន្តែយើងជួបលោកតាមទូរស័ព្ទនោះគឺលោកអំសំអាតលោកជាប្រធានគ្រប់គ្រងផ្នែកអង្គិតនៃអង្គការសិទ្ធិមនុស្សលីកាដូបាទខ្ញុំបាទសូមជម្រាបសួរលោកអំសំអាតពីចម្ងាយបាទ បាទសូមជម្រាបសួរលោកអំសំអាតថ្ងៃនេះទោះបីជាលោករវល់បែបណាក៏ដោយលោកនៅតែឆ្លៀតពេលជាមួយយើងភ្ជាប់ទូរស័ព្ទទៅបីមិនបានអញ្ជើញមកផ្ទាល់តែអនុញ្ញាតឲ្យយើងភ្ជាប់ទូរស័ព្ទដើម្បីសាកសួរលោកក្នុងនីតិវេទិការបស់យើងនារីនេះអរគុណច្រើនខ្លាំងណាស់លោកបាទបាទជាបឋមខ្ញុំតកតទៅនឹងប្រធានបទហ្នឹងមុននឹងពិភាក្សាលម្អិតបន្ថែមខ្ញុំចង់ដឹងពីសាវតានៃការធ្វើរៀបចំកម្មវិធីនេះរបស់សហជីព ខ្ញុំចង់ឲ្យលោកអាត់ធុនជួយរៀបរាប់តាមបន្តិចទេថាតើសាវតានៃការស្នើសុំអីនឹងយ៉ាងម៉េចការហែកក្បួនអីនឹងរហូតដល់ពីព្រឹកមិញនឹងមានការដាក់កម្លាំងដាក់អីនឹងតើសាវតាយ៉ាងម៉េចបាទសូមជម្រាបបាទសូមអរគុណច្រើនលោកយើងសជាមន្តាហើយសូមគោរពលោកអំសំអាតដែលគណៈវិក្កាមិនវិញនៅថ្ងៃនេះគឺលោកអត់បានជើញច្បាស់ហើយសូមគោរពដល់បងប្អូនកំពុងស្ដាប់ទាំងអស់គ្នាបាទហើយជាការពិតព្រឹកមិញនេះគឺខាងសហជីពបានរៀបចំ ទីវាពលកម្មអន្តរជាតិគូបលើកទី306នៅរាជធានីភ្នំពេញរបស់យើងនេះហើយសហជីពគឺយើងបានធ្វើជារៀងរាល់ឆ្នាំរយៈពេលជាង10ឆ្នាំនេះគឺថាយើងបានធ្វើដើម្បីទីមួយគឺថាចង់រំលឹកទៅដល់វីរភាពឬក៏ការតស៊ូផ្សេងៗរបស់វីរជនកម្មករទាំងនៅក្នុងនិងក្រៅប្រទេសដែលបូជាដើម្បីសិទ្ធិការងារមកដល់ពីបច្ចុប្បន្នហើយទី2យើងតែងតែ យកថ្ងៃនេះគឺយើងចង់បង្ហាញសារសំខាន់ៗពីពាក់ព័ន្ធនឹងការអនុវត្តមិនត្រឹមត្រូវរបស់អាជ្ញាធរហើយក៏ដូចជាខ្វះចន្លោះផ្សេងៗរបស់អាជ្ញាធរទៅដល់រដ្ឋសភាឬក៏អាជ្ញាធរដើម្បីពិចារណានៅសំណាក់របស់យើងហើយតាមផែនការរបស់យើងនេះគឺខាងក្រមសហភាពការងារកម្ពុជារបស់យើងបានប្រជុំគ្នាតាំងពីនៅខែ3តាំងរយៈពេលមុនមួយខែប៉ុន្តែយើងបានដាក់លិខិត ផ្លូវការទៅសាលាទីក្រុងភ្នំពេញគឺថាតាំងពីថ្ងៃ10ខែ4ឆ្នាំ2017គឺតាមពីមុនចូលឆ្នាំហើយក្រោយមកគឺថាខាងសាលាទីក្រុងភ្នំពេញបានឆ្លើយតបជាមួយវិញនៅថ្ងៃទី21មួយការឆ្លើយតបមកវិញនេះគឺថាគេឲ្យយើងធ្វើនៅកន្លែងឯកជនឬក៏កន្លែងសិក្សាចាំមិនអនុញ្ញាតឲ្យធ្វើនៅកន្លែងសាធារណៈទេប៉ុន្តែមិនបានបង្ហាញផុសតាងឬក៏មូលហេតុនៃច្បាស់លាស់ទេហើយដោយសារតែ យើងបញ្ជូនឯកសារនេះអាជ្ញាធរបញ្ជូនទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃហើយរយៈពេល21មករដ្ឋមន្ត្រីក្រសួងមហាផ្ទៃឆ្លើយតបថាឲ្យឬក៏មិនឲ្យបើសិនជាគេរកឃើញថាការធ្វើនឹងវាប៉ះពាល់ដល់សន្តិភាពថ្នប់សន្តិសុខជាតិថាសន្តិសុខជាតិឬក៏ប៉ះដល់ចំណងថ្ងៃបុណ្យផ្សេងៗតែដល់មិនមានមូលហេតុនេះហើយបានជាក្រមសហជីពយើងបន្តជជែកវិភាសាគ្នាទៅខាងគណៈកម្មការថាវាគួរតែត្រូវបានធ្វើបន្តទៀតដោយសារតែថ្ងៃនេ
hai mấy tháng à phẩm phơi chín năm muốn cái dương trong giấy thẻ phẩm phơi chín năm phẩm bảy chín năm dương ai thu bán thưa bán thống phẩm phơi bảy bòn nè mười nè phần tái bảy chín năm trong cầu như cái tham liên cả ham ra mình ai thu chứng cái là ham cái là khá dương thưa cái là bán tối hai bờ dương dương khi thẻ bờ mình sơ ham tới dương ai thu bán thống thì hai bờ toả máu cứ dương khi thẻ dương trong thu là nó dương trong ở khang sau là thì thành phẩm bánh bình đựng mười bắp đem đi bắt cam đòi dân tệ vị thì làm bánh phù anh cứ chỉ bắp men chỉ bắp mình chia thì thoải mắc cái dương bàn và chung khi là thằng ngày chăn thì mà phải bốn nó cứ dương bàn chơi sạch chip xây thiệt bị khang sạch chip đại thưa ca chỉ mùi khang dương họ lâu tận đó từng ông ca sạch chip xây thiệt được khang CCU khang khang xét cái cầu bòn ấy nói cho thế nó cứ đọc phẩm buồn sa bàn hãy đã từ sala tinh thần phong nơi thằng ai tìm phải trăm phần đấy khang sala tinh thần phong mà bình đất mưa hãy ắt áo ấy ắt ắt tuôn lịch khách nông thèm lòng hãy có mình ăn để nhát hãy có mình miên mua lại đi đài chi miên ca lồng bạc mình tên là những anh dây tham à mình áo về chỉ đường mua hai à mình tạm mua lại chỉ đường mới à mình chơi to hay mình tuôn lịch khách là những đã lượt đi pí về chỉ đường mua tiền chẳng mình thà vì mà pê tới mà pê được tham miên ca lùng bạ tới lùng bạ tới xong bây tại dương trong riêng trong vị trí này đồng bây ở địa bàn lõ hay đồng nà ca tới lõ hay vì sốt thân năng chứ bạc đền phí bạc tạm là sẵn tệ vị trí cái đôi chìa rộn thông một nối nhưng cô ca sẽ lấy thiệp của đó chúng ta dương mình ca lùng bạ ta bà lúc lực lăng tha sẽ là cổ mật mang bạc chạy mù là hai chứ bạc lo thà hai đây mình nói thơ đấy bằng tên là khăn ông đứng lúc thà kì ạ tình nhạc ôi ធ្វើមិនតែធ្វើនៅទីស្នាក់ការឬក៏កន្លែងឯកជនបាទយកហេតុអីមិនជ្រើសរើសយកធ្វើតាមការណែនាំរបស់សាលាក្រុងចង់តែធ្វើនៅតាមទីសាធារណៈតាមប៉ុន្តែគឺទីមួយគឺយើងស្នាក់ការរបស់យើងខ្ញុំនោះគឺតូចគឺយើងអាចប្រជុំគ្នាបានហាង 50 នាក់ 100 នាក់យ៉ាងច្រើន អញ្ចឹងពួកយើងខ្ញុំធ្វើជាអ្នកដប់ឆ្នាំនោះគឺយើងនៅធ្វើនៅទីសាធារណៈនេះហើយកម្មករនយោជិតដែលចូលរួមនោះគឺគាត់រៃលុយគ្នាហើយយើងមានថាវិការខ្លះអញ្ចឹងចូលរួមគ្នាទៅបានតតឹកហើយនឹងបាយហើយពេលខ្លះបាយនឹងអត់បានទៀតហើយនឹងសហយធ្វើដំណើរអីយើងក៏រៃលុយគ្នាជាងការយើងជួយបានខ្លះអញ្ចឹងបើយើងទៅជួសន្តិការគេជួយកន្លែងផ្សេងយើងអត់មានលទ្ធភាពទេហ្នឹងរឿងទីមួយហើយជារឿងរាល់ឆ្នាំយើងធ្វើនឹងបានហើយម្យ៉ា
ក៏មានត្រឹមហាមការជួបប្រជុំឬក៏ការរៀបចំពិធីបុណ្យធំៗបែបនេះទេសូម្បីតែប៉ាតកម្មដោយសន្តិវិធីដែលប្រជាពលរដ្ឋឬក៏ជនប្រជាពលរដ្ឋកម្ពុជាយើងចង់ធ្វើប្រឆាំងទៅអ្នកណាមួយក៏ដោយដែលធ្វើដាក់អហិង្សាគឺយើងអាចធ្វើបានមិនបាច់ដល់និយាយយើងរៀបចំពិធីទេហើយអាជ្ញាធរនោះត្រូវតែឲ្យទៀតក្នុងករណីដែលមិនរកឃើញថាការធ្វើនេះវាប៉ះពាល់ដល់ ធនធានដល់សន្សំសុខជាតិដូចជាបានលើកឡើងហើយបើសិនជាគេធ្វើនៅកន្លែងឯកជនឬក៏ទីលានវិជាធិបតេយ្យតែមនុស្សក្រោមពីរយនាក់គេជួនដំណឹងដល់30មួយម៉ោងនេះក្នុងថ្ងៃដែលបុណ្យឯកសេនប៉ុន្តែតែជាង10ម៉ោងនេះនៅក្នុងថ្ងៃធ្វើការអញ្ចឹងនេះគឺច្បាប់ច្បាប់បានកំណត់អញ្ចឹងហើយយើងធ្វើទីមានពលកម្មអន្តរជាតិមិនមែនជាការធ្វើបាតកម្មទេ ដាក់ញាត់ដើម្បីទៅឲ្យខាងរដ្ឋាភិបាលហ្នឹងហើយនឹងសភាហ្នឹងដោះស្រាយហើយដូចខ្ញុំបាននិយាយថាយើងធ្វើជារៀងរាល់ឆ្នាំហើយមិនដែលមានបញ្ហាទេព្រោះយើងតែងតែមានក្រុមមានអ្នកទទួលខុសត្រូវច្បាស់លាស់ណាកុំឲ្យតែគេចូលមកបកករឿងស្អីហ្នឹងគឺថាវាមិនមានបញ្ហាទេហើយយើងធ្វើជារៀងរាល់ឆ្នាំគឺអត់ដែលមានបញ្ហាដែរបកករដ្ឋាភិបាលទេបាទក្នុងលិខិតដែលដាក់ទៅសាលាក្រមហ្នឹងស្នើសុំជួបជុំនៅម៉ាកន្លែ
thi nâng an xa bình dô hói dương nâng đại lịch khách tư khang sụp hìa ní cư vầy đại chỉ xâm náo đám hay đời xa tay mình miên ca ăn ở nhà hay miên ca lòng bạ
ពួកយើងលំបាកមែនទែនចောက်និយាយថាចង់ប្រើប្រាស់ចង់សហការជាមួយអាជ្ញាធរពយល់ថាយើងចង់ធ្វើម៉េចម៉េចហ្នឹងគឺពិបាកគឺគេអត់បាក់ស្វែងហ្នឹងទើបដល់ចុងក្រោយគណៈកម្មការថាឥឡូវបើអត់មានជំរើសទេគឺយើងមករដ្ឋសភាតែម្ដងទៅហើយបើសិនជាគេខាត់ឡៃណាស់នៅឡៃហ្នឹងទៅហើយបើធ្វើបានប្រមាណយកប៉ុណ្ណឹងព្រោះយើងអត់ចង់បកកជំលោះអីជាមួយនឹង កងកម្លាំងអាជ្ញាធរឬក៏កងកម្លាំងសន្តិសុខដែលគេដាក់មកយើងដឹងថាយើងឃើញថាវាមានបញ្ហាច្រើននៅពេលដែលធ្វើទៅវាមានការប៉ះទង្គិចយើងអត់ចង់យកឈ្នះជាចាញ់ជាមួយអាជ្ញាធរប៉ុន្តែយើងអត់មានឱកាសនឹងការជជែកគ្នាទីបំផុតក៏យើងជួបជុំគ្នាតាមអ្វីដែលយើងបានធ្វើប៉ុន្តែមានការលំបាកតែទោះបីយ៉ាងណាក៏ដោយពីព្រឹកមិញនេះចុងក្រោយគឺថាមានការសម្រួល ឥឡូវយើងនិយាយពីខ្លឹមសារនិញ្ញាត់វិញទៅសារលោកលើកឡើងអំពីញាត់ដាក់ទៅរដ្ឋសភាដាក់ទៅរដ្ឋសភាមួយនេះការប្រឹកមិញនេះអត់មានដាក់ទៅកន្លែងបាទរដ្ឋវិបាលយើងនឹងដាក់នៅថ្ងៃបន្តទៀតដោយសារតែយើងពេលវេលាម៉ោង 11ដែលជាក្រុមសារដែលដាក់ទៅខាងសភាដើម្បីឲ្យដោះស្រាយសម្រាប់ទីវាពលកម្មបាទញ៉ាត់នេះគឺយើងបានជជែកគ្នាមានដល់មួយចំណុចសំទោសដល់6ចំណុចហើយដល់6ចំណុចនេះគឺពាក់ព័ន្ធទៅនឹងសំណើរបស់កម្មគណៈនយោជិតខាងបងប្អូនកម្មគណៈសេដ្ឋកិច្ចក្រៅប្រព័ន្ធជាមួយនឹងមន្ត្រីរាជការគ្រូបរិញ្ញអីទាំងអស់ដែលអ្នកនៅក្នុងការស្នើសូមបញ្ជាក់ដែរព្រោះបញ្ញានេះគឺមានការចូលរួមវាជាង 2 ពីក្រុមវិស័យទាំងអស់វាយើងមាន 10 វិស័យជាងហើយមកពីអង្គភាពទាំង16ភាពដែលក្នុងនោះរួមទាំងសិស្សនិស្សិតមន្ត្រីរាជការកម្មករនិយោជិតនិងវិជ្ជាពលរដ្ឋដែលជាសមាជិករបស់សហភាពការងារកម្ពុជានិងសហជីពផ្សេងទៀតដែលចូលរួមគ្នាដែលធ្វើកម្មវិធីហ្នឹងអញ្ចឹងគឺយើងមានថតដល់16ចំណុចហើយអ្វីដែលជាចំណុចសំខាន់ វិមានតែ២៣ចំណុចទេទីមួយគឺថាយើងស្នើឲ្យខាងរដ្ឋសភាក៏ដូចរដ្ឋាភិបាលពិនិត្យឡើងវិញនឹងការកំណត់ប្រាក់ឈ្នួលប៉ប៉ប្រមាណជូនកម្មករនយោជិតដែលដោយសារតែមានការស្រាវជ្រាវកន្លងមកគឺថាប្រាក់ឈ្នួលតតែដូចថាជាង 200 បានអាចចាយរួចអញ្ចឹងហើយបានយើងស្នើឲ្យសម្រាប់កម្មករម្នាក់យើងស្នើ 200 ដុល្លារតាមរបាយការណ៍អ្នកស្រាវជ្រាវហ្នឹងសម្រាប់ការធានាការរស់នៅសមរម្យហើយបើសិនជាយើងមើលមួយគ្រួសារគឺចង់តោកហ្នឹងក៏ 250 ដុល្លារដែរតាមការស្រាវជ្រាវណាហើយយើងក៏ស្នើសម្រាប់មន្ត្រីរាជការគឺថាពីរហាសិបដុល្លារនេះគឺការស្នើហើយយើងឲ្យខាងក្រសួងយើងស្នើឲ្យក្រសួងការងារក៏ដូចរដ្ឋាភិបាលត្រូវពិនិត្យមើលវិស័យមួយចំនួនទៀតដូចជាសំណង់ទេសចរណ៍សេវាកម្មអត់ទាន់មានការកំណត់ប្រាក់ឈ្នួលអបអបរមាទេនឹង ការផ្ដោតប្រាក់ឈ្នួលអបអបរមាគឺស្រេចតែអំពើចិត្តរបស់នយោជកចង់ឲ្យប្រមាណប្រមាណហើយចង់ឲ្យធ្វើការប្រមាណម៉ោងក៏បានអញ្ចឹងអត់មានការអញ្ចឹងធ្វើឲ្យគាត់មានការលំបាកវិស័យទេសចរយើងឃើញថាហាជីអាចល្អជាងកាត់ដេប៉ុន្តែតាមជាក់ស្ដែងប្រាក់ខែកម្មករខ្លះអត់ដល់100ក៏មានដែរអញ្ចឹងយើងឃើញថាវាមានបញ្ហាច្រើនចូលរមងទ្រាំទៅនឹងវិស័យសេវាកម្មអីផ្សេងមួយចំនួនទៀតអញ្ចឹងយើងឲ្យរដ្ឋាភិបាលយកចិត្តទុក
không bật tay cam chia bởi dương cam mà có chập vẽ lôi thân nia kia chập nai từ lơ ca luôn nơi nâng à đồng lơ ca sừng cung mới xây chia ra nên bảo sân chia đã chân nuôi con tiếp tiếp con chập nai ở bàn lõ chẳng chi về phía con của bố má con chập vẽ kia chia ra sau có phía của con lại chấp nhận cứ bài nhà thôi rồi nâng vẽ bòn đã chân nuôi hay tí pí cứ dương đăng tha ở phần màn cho nằm trong cõi này cứ bài nhà son để sọc sừng cung nâng ca rất mình tăng sọc phía sọc phía được lại cả nghĩa ní cứ vì bài nhà chân chẳng cô dương màn sai ở tháp ba ở bình nứt nâng ăn ở vót chẳng nát ở bóp sau thôn thì vót ở bóp thay toàn sọc phía nâng cô thân đại ca nghĩa thứ chẳng nát tình nghĩa đó cam mà có ở ban được tôi gì qua nâng là ban bình linh hay chỉ vì xét cứ bị trâu cam mà có sẽ kẹt cài vào bón cam mà có tu tới cái đôi chì nhẹ bỏ ra ca nghĩa tham thiên thằng bị chia vào đó ở miền ca ca phía đứa con miền bỏ bón sòng sòng cùng phong hay riêng cái bông là thôi ca nghĩa ní chỉ mui ông ca ai lố chỉ mui nâng xuống sẽ kẹt thành thôi nâng xuống ca nghĩa nâng khắc một đá chẳng riêng trong ao khang đó thằng bà nâng cứ thằng phần lươn là ca ăn ở vót đồng bởi cam có được tụ bàn phò bì dòi bì xì phá nâng hay có dưỡng bình đất mưu bì dạ phê trong cõi này cứ thà
สไลด์เพียบสหชีพเชื่อว่าสักคือสหชีพกรรมกรสหชีพไอเกเรนี่คือเตาบานรองกาเก่งแบบวันชี้ชวนนังกาเป็นชกด้วยตกบ่มเล่นอย่างเจริญปีปีกรมหุ้นหายสมบัติแต่บัญชีกาบอกล้วนก็วิบากนังกาเจาะหายสอบฉบับภายในนังกามุ้นตำแหน่งสหชีพมีนสุดตำแหน่งไอกรรมกรปีใดกินเมียนปัญหาแต่ปีนี้คืออันมีนสุดต่อตัวเตี๋ยบอกสัญญาคืออันมีนสหชีพ ហើយបើមានសហជីពហើយបើយើងអត់មានសិទ្ធិភាពជាតំណាងក៏ក្រសួងការងាររឿងបន្ទីការងារនឹងមិនអនុញ្ញាតឲ្យយើងតំណាងដែរហើយបើសិនជាតំណាងកម្មករមានការលំបាកនឹងក្នុងការតំណាងឲ្យកម្មករតើអ្នកណាធ្វើតំណាងឲ្យកម្មករអញ្ចឹងមានសហជីពដែលគាំទ្រទៅកែឬក៏គាំទ្របាក់ផ្សេងៗដែលតាមគោលនយោបាយបាក់កម្មយោបាយទៅកែវាអត់ចូលបញ្ចាំងពីកម្មករហ្នឹងតើកម្មករថ្ងៃក្រោយតើគាត់មានរំពឹងអីអញ្ចឹងហើយបានយើងចង់ឲ្យធ្វើវិសោធនកម
ហើយបានជានាំគ្នាទៅទីសាធារណៈស្រែកហើយទីមទាទៅវិញយ៉ាងម៉េចដែរបាទសំណួរនេះល្អហើយមានអ្នកសួរក៏ច្រើនដែរខ្ញុំក៏បានព្យាយាមឆ្លើយតបទៅវិញជាទូទៅគឺថ្ងៃទិវាពលកម្មអន្តរជាតិមិនថាស្ថាប័នរដ្ឋស្ថាប័នឯកជនឬក៏កម្មកម្មគណៈយោជិតទេគេចង់ធ្វើអីជារឿងរបស់គេ เอาแต่อาการทั้งหมดบอกกี้นี่คือทางเวียทั้งหมดโดยสันติวิธีหรือก็จีอาการสนาหรือบอกกี้กี่อาจตามหลักเพียบนู่นจีสไลเพียบฉันพวกยืงอันเชื่อเรื่องท่าอันยืงหนึ่งทวนเตอร์ตามเอาไว้ได้ยืงสมบัติจับบอกกรมมายืงนั่นที่มวยเรื่องที่ปีกระลองเมาส์กี่ยืงดังให้ท่ายืงโดยเฉพาะเตะสนาเขาเนี่ยติดตัวจมูกในรถทวีบาลยืงผู้ต่อหัวประชนุลยืงท่าประชนุลเทียบยืงจังเตรียมประเทียบประชนุลการล้างตั้งวิประชนุลสายซับโหดดอมร้อยห้าใบวิปัจจุบันนี้น้อยเพี้ยเชิญได้สักการต่อ
ហើយយើងចង់ជ្រើសរើសមួយណាក៏បានដែរប៉ុន្តែ ในเนี่ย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 เนี่
ហើយមកដល់ហាបីជាងទោះបីជាវាមិនតន់ដល់កម្រិតរុណសមរម្យប៉ុន្តែវាបានប្រសាជាមុនដែរហើយបើសិនជាមិនមានការតវ៉ាខ្ញុំខ្លួនខ្ញុំណាបើហើយជាមិនបានទេព្រោះឆ្នាំ 2000 ដុល្លារតែក្រោយពីគុណកម្មនៅឆ្នាំ 2010 និងឆ្នាំ 2013
គោលការណ៍ឬក៏ស្អីក៏គាត់នៅកម្រិតមួយដែលសមត្ថភាពរបស់អាជ្ញាធររឺក៏គាត់ធ្វើបាននៅក្នុងកម្រិតមួយដែលវាអត់ទាន់ឆ្លើយតបទៅនឹងស្ថានភាពជាក់ស្ដែងរបស់កម្មករយើងដែលចង់បានអញ្ចឹងហើយបានជាកំណត់នឹងវានៅតែខ្វែងគ្នាបាទតាមស្ដាប់ទៅថាមើលទៅវាទៀមទាស្ងាត់ស្ងាត់ឬមិនសូវជាបានផលហើយតោះទៀមទាជាសាធារណៈឯកដឹងឬចាំបានផលច្រើនជាងគេយ៉ាងម៉េចបាទបាទវាអាចទៅអញ្ចឹងដែរប៉ុន្តែមិនមែនមានន័យថា
ការទូតទេយើងនៅតែមានការទៀមទាសហជីពវាមានយុទ្ធសាស្ត្រវាមានការទូតវាមានការលូប៊ីគ្នានិងមានការតស៊ូមតិនេះគឺគឺមានវិធីច្រើនប៉ុន្តែយើងជ្រើសរើសវិធីណាដែលធ្វើទៅឲ្យស្របច្បាប់នៅដល់អាហង្សាបាទអរគុណលោកអធនឥឡូវនេះខ្ញុំសូមងាកមកលោកអំសំអាតនៅលើខ្សែទូរស័ព្ទយើងវិញបាទសូមជម្រាបសួរជាថ្មីលោកអំសំអាតបាទ បាទជំរាបសួរលោកមេតានិងជំរាបសួរលោកអធនផងបាទជំរាបសួរបាទលោកសំអាតកាលពីព្រឹកមិញលោកក៏បានទៅចូលរួមក្លាមមើលការប្រមូលផ្ដុំរបស់កម្មកសហជីពដែរហើយលោកក៏បានឃើញមានការដាក់ពង្រាយកម្លាំងច្រើនណាស់ដើម្បីហាមឃាត់មិនឲ្យកម្មកមានការហែកក្បួននេះនឹងហើយនៅក្នុងសេចក្តីរាយការណ៍របស់លោកវ៉ាន់វ៉ាន់ដេត បានស្រង់មតិរបស់លោកអំសំអាតលោកអំសំអាតលើកឡើងថាលោកមានការសោកស្ដាយដែលអញ្ញាធម៌ដាក់កម្លាំងអីច្រើនមកហាមឃាត់មិនឲ្យកម្មករហែកក្បួនទៅរដ្ឋសភាហេតុអ្វីបានជាលោកសោកស្ដាយបាទបាទតកតងនឹងបញ្ហានេះដែលខ្ញុំលើកថាជាការសោកស្ដាយពីព្រោះទី1ថ្ងៃនេះជាថ្ងៃមួយរដ្ឋសភា ครบเลิกที่ร้อยสามสิบมวยที่เป็นโปรแกรมอันตรายเย็นเย็นใครจะมาดาวิภพโลกก็คืออันตรบในที่นี้ของได้ให้ขยำเคยหนึ่งมีนมาเลเซียก็เป็นการปรับรบในที่นี้ถ้าโปรแกรมอันตรายเย็นในของได้ให้หากไปโดยเฉพาะมันเย็นอันยาโทนะเรียงกิจกรรมตามยังมือเศรษฐกิจในที่นั้นให้จังให้บ้านยึดเมื่อในขนม ประกาศตัดไม้ในช่วงเวลาสองสัปดาห์ยังเคยท้าในซาแต่ไงนี่จิตไงสิบปีโปรแกรมอันตรายเชิดแต่กรรมกรกรรมการณีหนึ่งสาธิตโลกเมียนบ่มลองพรบเรือสิบปีโปรแกรมอันตรายเชิดนี่เอาบางสนาสมัญญาโทมันเลยสิบปีเลิกสนใจจำลอยคืออปัตติสัยเป็นเอาเป็นการชุบชุ่มประมวลต้มดังการเอาดังหายขบวนหรือที่สาธารณะอันนี้จะยังเป็นการสนใจรู้ ខ្ញុំគិតថាប្រទេសកម្ពុជាយើងជាប្រទេសដែលប្រកាន់លទ្ធិចិត្តបតីហើយកម្ពុជាយើងបានផ្ដល់អន្តរជាតិបានទៅលើអាកាសកម្មសញ្ញាអន្តរជាតិស្ដីពីសិទ្ធិមនុស្សនិងបទប្បញ្ញត្តិអន្តរជាតិស្ដីពីសិទ្ធិច្រើនហើយប្រទេសយើងជាហត្ថលេខីឬក៏ត្រូវតែមានកាតព្វកិច្ចអនុវត្តសិទ្ធិនិងការគោរពសិទ្ធិរបស់ប្រជារដ្ឋទៅតាមរដ្ឋធម្មនុញ្ញដែលមានចែងហើយ ច្បាប់បាតកម្មដោយសន្តិវិធីក៏មានចែងដើម្បីស្រមួលទៅដល់ការធ្វើការជួបជុំការប្រមូលផ្ដុំដើម្បីបញ្ចេញមតិរបស់ប្រជាពលរដ្ឋហើយខ្ញុំសូមបញ្ជាក់ថារយៈពេលចុងក្រោយនេះយើងឃើញថាចាប់ពីបោះឆ្នោតឆ្នាំ2013មកយើងឃើញថាបាតសិទ្ធិសេរីភាពក្នុងការជួបជុំការប្រមូលផ្ដុំ การบัญชีมันเต็มแต่สันติวิธีนี้เราบานทอยจบหรือก็รัฐบาลอย่างคลั่งยึดดังให้ท้าในช่วงปีปอนด์ไฟกรรมกรบันทึกการเตรียมเตี้ยนะประคายโกลร้อยหกสิบดอลลาร์แล้วโหดตอนเรียนการบังคับในการจับครูระหดตอนเรียนการฟังสลับชิดดาวไทย ក្រោយមកគឺមានការបង្ក្រាបនៅការជួបជុំការប្រមូលផ្ដុំនៅទីជាតិបតីទៀតដែលក្រោយមកទៀតសម្ប័យតែការជួបជុំតប់នេះក៏ត្រូវបានលើកពីតប់នេះក៏ត្រូវហាមឃាត់ដែលវាខុសអំពីការទីមុនឆ្នាំ2013យើងឃើញថាកម្មករកម្មការនីនិងសហជីពលោកអាចធ្វើការដង្ហែក្បួនពីCDC ទៅរដ្ឋសភាជាតិដែលមានមនុស្សរាប់ពាន់អ្នកបាន 9,000 ពាន់អ្នកគឺអាចធ្វើបានប៉ុន្តែព្រឹកមិញយើងត្រឡប់មកវិញយើងឃើញថានៅ CDC មានការពង្រាយកងកម្លាំងច្រើនកងកម្លាំងនគរបាលក៏ដូចជាកងកម្លាំងអន្តរជាតិច្រើនដើម្បីធ្វើការទប់ស្កាត់បន្ថយកម្មករកម្មការនីជួបជុំគ្នាហើយនៅពេលដែលគាត់
ទៅជួបជុំគ្នានៅក្បែរស្ថានទូតរុស្ស៊ីក៏ត្រូវមានការបិទផ្លូវមិនអនុញ្ញាតឲ្យចូលទៅរដ្ឋាភិបាលយើងឃើញថាទិដ្ឋភាពទាំងអស់នេះវាហាក់ដូចជាមិនល្អមើលដែលបច្ចុប្បន្នយើងឃើញថាអង្គការអន្តរជាតិធំៗនៅគេបានរិះគន់ថានេះមានការអន្តរាគមន៍នៅកម្ពុជាយើងហើយដល់ពេលយើងបិទផ្លូវមិនឲ្យកម្មករគាត់ចូលសម្ដែងមតិនៅមុខរដ្ឋសភាដល់សន្តិវិធីវាធ្វើឲ្យមានការកកស្ទះចរាចរណ៍គឺការចោទប្រកាន់គឺចោទទៅលើកម្មករកម្មការនេះនឹងថាជីវិញថាធ្វើឲ្យកកស្ទះតាមការពិតបើសិនជាយើងចរចាដោយពេលក្រោយនេះខ្ញុំក៏សូមគាំទ្រហើយក៏សូមលើកទឹកចិត្តថា ពេលក្រោយសូមអនុញ្ញាតចរចាគ្នារវាងអាជ្ញាធរជាមួយនឹងកម្មករកម្មការនីក៏ដូចជារបស់អបជីវរដ្ឋណាដែលគាត់ជួបជុំប្រមូលផ្ដុំសម្ដែងមតិនៅសន្តិវិធីនឹងដូចពេលចុងក្រោយនេះគឺមានការអនុញ្ញាតឲ្យចូលទៅក្នុងហើយមានការចរចាគ្នានេះគឺយើងអាចប្រព័ន្ធស្រួលដោយមិនមានការប៉ះទង្គិចឬក៏មិនមានការមើលទៅឃើញថាជាទិដ្ឋភាពមួយដែល ថាជាការគម្រាមកំហែងឬបំផិតបំភ័យទៅដល់សិទ្ធិសេរីភាពក្នុងការជួបជុំនិងការប្រមូលផ្ដុំទីអានេះដែលយើងឃើញថាយើងត្រូវស្ដាយថាពេលក្រោយព្រឹត្តិការណ៍ដែលរៀបរៀងហើយបានមានការចរចានេះធ្វើឲ្យមានការរិះគន់ជាបន្តទៀតសម្រាប់អាជ្ញាធរនៃជារដ្ឋាភិបាលបាទ បានលោកអំសម្អាតកន្លងទៅជាទូទៅខាងអាជ្ញាធរតែងតែលើកហេតុផលការកកស្ទះចរាចរណ៍ធ្វើឲ្យប៉ះពាល់សម្រាប់ភ្នប់សាធារណៈឬក៏ថាទីក្រុងភ្នំពេញមិនមែនតែសម្រាប់ក្រុមណាមួយដែលអាចមកធ្វើអ្វីបានគ្រប់យ៉ាងដើម្បីឲ្យហេតុផលទៅដល់សិទ្ធិរបស់អ្នកដទៃទៀតក្នុងការរស់នៅធ្វើឲ្យប៉ះពាល់ដល់ការធ្វើចរាចរណ៍របស់គេទេតើការហាមឃាត់នឹងលោកគិតថាសមហេតុផលឬទេដែលយក ហេតុផលទាំងអស់នឹងមកលើកមកនិយាយទៅបាទរបស់អាជ្ញាធរខ្ញុំគិតថាហេតុផលទាំងអស់ណាហាក់បីដូចជាមិនសមរម្យទាំងនេះពីព្រោះអ្វីក៏ដោយយើងអាចចរចាជាការនិយាយគ្នាបានអំពីការដង្ហែក្បួនឬការជួបជុំប៉ុន្តែថាការដង្ហែក្បួនត្រូវរៀបចំយ៉ាងណាកុំឲ្យមានការកកស្ទះហើយនឹងប៉ះពាល់ទៅដល់សំណាក់ស្ទប់សាធារណៈទៅដល់បងប្អូនជាតិកអីផ្សេងៗយើង สำรวจตามเพลย์เฟรมเซตโดยปีมดมาอย่างเคยท่าอาญาโทกับทลอปันฟื้นของการจอจาสำรวจเพลย์ของการหายขบวนนี้อาจเป็นการปะปอเลยเดียวนั่นยังเช่นกระทาอาจจะเจ๊กเนี่ยบ้านตั้งแต่อันนี้คือก่อนแต่ที่หายทอลมุ้ยได้มันแค่อย่างเอาการเมียนการหายขบวนหรือการจุกจุ่มการประมวลดมนาทีสาธารณะนั่นเองวิจิตรวิเคราะห์แต่หายทอลแต่หลังคนตามแต่สัญญาโยหายทอลนั้นนำไป มันแค่เนี้ยคือเขาไปบัวฉบับใส่ปีปาตกรรมโดยสันติวิธีคือมีการอนุญาตให้ช่วยบ่าให้รับทำโดยยืมก็มีใจอย่างปีสัตว์ไร้เพียบกว่าชุดร้อนของการชุดชุดในการอาบอบนมและสันติวิธีในการหาข้อมูลเช่นเดิมทำได้เอาไว้แต่ก็ลองมั่นในเชื่อมคืนในการจะทราบช่วยสันติวิธี ในการจุดจุมการประมวลผสมโดยสันติวิธีในการเซ็นเซอร์สันติวิธีนั้นเติมนั้นสถานที่นโยบายอันนี้ค่ะแต่เพื่อเอาอนุญาโทกับเหตุการณ์ปรุตรรมกับเหตุการณ์ไฟฟ้าดังนั้นการจุดจุมเซ็นเซอร์เมื่อเติมมันทุกข์ก็มันอนุญาตแต่มันออกมาลูกเลือกหลังทับทราบจบแต่นั้นสถานที่เพียบหรือกับปัญหาอยู่บ้านอย่างไม่ได้ลูกจุดประโยชน์ประธานมาได้ปะบ้านยังเคยไงท่าบัตรสาวชนำปอนแบบใบ ได้กรรมกรกรรมการนี้เพื่อการเตรียมเตรียมแต่ไทยมาโดยหกสิบล้านเอาไปรอบเดียวได้คณะปฏิบัติการลงทุนการปฏิกรรมเตรียมตีหนึ่งรับผิดชอบในการบอชนาทรอยมอคือเก็บช่วงการปฏิกรรมระบบกรรมกรเสนอปฏิกรรมระบบคณะปฏิบัติโยบายเพื่อเอาสามเพียบโยบายเป็นล้มมีการ ตามตั้งโทษตอนเรียนการกราบประชุมตอบตอบไปเอาอีกทั้งให้กราบมาทิศคือสิทธิ์ไรที่น้องกาจุดชุมผมอบรมในการให้ครูได้ตั้งเป็นที่นี้ทางบ้านรัฐตั้งตั้งมาสำหรับลูกอัพทนเวง
sóc sài và bận đấy để bận là phơi với đôi tam một nón để là luôn khang sạch chít bận nào bận chỉ phục trong tổ của mình khâu vài pì lô ông sum át đấy đời sau để dương bản thưa ca đẹp quan năng vì sai càng yên năng sự mình năng cứ thay chiêng đọc chi nam hỏi dương có thlop praprasat năng thlop phơi cam một phep mùi chấm luôn bao dương năng cứ thay bán đòi từ lý hay bắt đầu từ khoảng mấy năm trong cái bị miền ca rất bận tăng hay chia bị xe cứ TV program on trả chiết này cứ dương khi có sọc sợi đấy bộ TV này dương thôi chiên đọc cho nó mọi đài dương miền crom miền này miền này từ tôi học thời cho bà lo hay dương nâng thôi hai nơi cả một từ lý thế hay nâng một đó nơi rất là phía dương chọc hay tìm một phát cứ thang còn mình trong tay mình ăn ở nhà đợi cái miền mùa hát hay mình ôi dương nước ban từ chút về phía xa khi nãy làm bay rồi đầm nọ sài tiệt chẳng nhưng cần thà vì hạ với đôi chi ca đo rồi ca đầm đo đầm lái không nên mà nhà thơ mò lơ cầm nhẹ sơn na rồi còn cầm nhẹ để thưa ca về phía xa thưa ca thêm tia đầm bay thưa ca nó cứ thà đôi chi vì anh dây thà đôi mình sợ sầm khán đó căn đờ lên sợ sầm khán tới hay dương miền cả sọc sài miền tết bồ sơn chi ปัญหาสุดหรือก็ปัญหาการชูไปเพื่อซาดอยสันติวิธีนั่งเลยเมียนวิมินปัญหายังมันต้องทำเองจำเริ่มไอ้ผัวยืงยืงประกันชอบในการจะเชยวิสาวิสาดอยเราวิธีหายยืงมันจังคืนวิธีนั้นแต่ทวีตั้งกี่ทั้งยืงมันบานจะเชยคือเนี่ยยืงมันเมียนฮัตพอลเลยที่ยืงจังมันจังทวีจังเลยผัวทุบใบเชียยืงเชียกรรมก่อหายยืงเชียนำนางสาชีพhay quạt chè nhà thấp, thế dương chỉ khmai từ mũi hay dương mình men trong sna thua quay mũi đồng bay, bồng play bồng play, khmai chết xa dương rồi còn trong ao kết vô kê chúng này chun chết dương nữa bắt đòn thế dương trong ao miền ca từ tu khô tơi từ ngoài khnhi hay pành hà ấy để khoa khát nâng khoa chỉ lo dương tơi thì chạy phía xa khnhi đồng bay thứ ao miền ca đi chấm ra hay bữa sân chia nhà thấp ban kết cú bị pành hà này việt slop tên nâng chấp bập pro thầm nói cho đôi chia cô ca và chia hợp tập tái nữa cứ ca bằng ca ở nhà thấp không cô bồng nón là bay thỉnh nia sòn sọc sòn đập sòn sạt tiền nát nâng thỉnh nia sứt rồi bao phù rót để sơn áo nâng thỉnh mắt ở bàn prapra nâng sọc từ tam cô cá nâng hay bờ sân chia quạt mình bàn cho chết tục đạn nâng chậm nổi như thế nhưng cần thà vì ai nâng tôi từ nâng cô cá này là thị chia thập tái nâng cô cá này rộp thông nâng bao nhiêu mà và số mà con lộc ăn thôn và lộc nền niêng chỉ tìm thấy số mà chẹt thà lộc nền niêng cầm phong tài đặt nền ti về tài ca nè đặt vào chùa xí sợi đại dương cầm phong một phía xa ông pi ca rất bất sợi tiếp chụp về chum khnông tivi polakam on trái chiết mùa xuân phía hay nhiều việc mình cái điều đó bao dương khnông nền ti này dương miền pi rút cái dương lộc miền lộc ăn thôn đại chi bờ thiên xã phía càng ngày càng chia nâng lộc ông sầm át đại chi mình trái ca phía sơn manu on ca li cà đồ và tại đây nấy dương sôm phim sôm chụp chỉ mỗi mình nè đặt ยังมือรุกคือลูกชายสมบูรณ์มาปีริจิตินิพนมเพ็งบาสงจิมเรียบสู้ลูกชายสมบูรณ์บ้างยังจิมเรียบสู้จิมเรียบโควิดมันฟองอ่อนแก่ย้ำต้มตัวทาเออรัฐบาลสตรีพีดแจ้งให้เจ้าปีบรอดตะเกียตกจัดเลื่อนเนี่ยหน้าแบนเลยตะใดบ่อยยืมมันกลัวเอาเชื่อตกจัดหายนั่งให้ตัวทัพตาปฏิกิเป็นสรุปอาทิตย์วิปโภคกรรมอันตรายจริงนั่นให้เธอโดยยืนจังได้ให้โดยทั้งไอ้สัตว์กาคาเปียสดับนอไปจังให้จ้องกาจุ่มไปไอ้วันเฟอร์ไอ้หายหรือไอ้นี่ไม่ก็คาเปียมวมไหมให้ด่าแดงตรมกามกอในที่เธอแดงซ้อมสัตว์ไรเพียบหายอ่อยดังตอนที่จีบรอดเอาดังถาทางไงนั่นที่บุยจีอันตรายจีเองจังให้ไปจีอ่อนอายหายเหม็นถ้านั่งกอดกอดกันยังไม่ให้จีบอชนาฟ้องกูก็จะเด้งถ้าจีบอชนาก็เพิ่มเปลอเตอร์ไอหายไอเนื้อจะอักเสบกูตอนที่จีบรอดกามก่อนจังยังสมสู้เนี่ยเราใส่หมวกมัดเมื่อขนมเนียมเชียบเชียบรอดเราใส่ยศแบบนาได้ในเตยแต่ข้างอันยาโทปอดจันแต่เลือกลางทากาหายบูนกาจูบจุ่มระบบสหชีพกรรมกรนั่งฟื้นเอาปะปอดอสันทับนอบฟื้นปะปอดอกาเกาะเสียจราจรปะปอดแนบซีนเตียแต่รุ่นในขนมริจตินิพนมเป็นได้ไอพนมเป็นนั่นเหมือนเมนจิตติกรงระบบกรมนาโมยเตกิจติกรงระบบต่างอ่อนคณียังยืมมัน
ແລະມັນຖືແຕ່ມັນຖືຖືឲ្យລຳຄານອັນແນ່ຜ្សេងຕິດໃດຈຸປູນໃນໄສແດ່ລູດໃນດິຈິທີນີ້ພົມເພິງແດ່ຍົນແບບນັ້ນແດ່ບາດຂ້ອຍພາການໃຫຍ່ນັ້ນຄືປຽດດອສາຍບໍ່ທານແຈ່ເລືອກຄໍລະຊົວຕະໄວຍພາເລືອກຄໍລະນັ້ນກາຍຈອດລານແນ່ຫມົກແນ່ກາແນ່ມົນຕີແນ່ມີອັນດັ່ງໃດກາຍຕີນາກໍຂ້ອຍເຄີຍໄດ້ຈອດລານ ลานខ្ញុំមកដើរលេងហ៊ានដែរនៅភូមិទីក្រុងភ្នំពេញហ្នឹងហើយគាត់គួរទៅយល់ដឹងហើយឃើញតាមផ្លូវរបៀបមិនអីមិនទេដែលគាត់ទៅណាម្ដងម្ដងគេជេទៀតអត់គេថាអានេះទៅណាអីវិញធ្វើឲ្យស្ទះផ្លូវគាត់អង្គរៈឡានស្រានអីឆ្វេឆ្វាយហើយគ្នានៅហាក្តៅណាហើយគាត់នៅក្នុងម្លប់អីអញ្ចឹងគួរណាតែគិតយល់ដឹងសុខសុខជាពរដ្ឋផងមានគឺជាពរដ្ឋទេ ແລະយល់ដឹងຕົកຕົកជាបរដ្ឋនេះឯងមកពេលវេលានេះអ្នកខ្លះគ្រៀមស្ទាន់មានកមិនមានជំរកគ្នានៅកន្លែងលើដីស្អុយពួកជ្រាំសម្រាមគួរតែគិតយល់ដឹងផងចាអរគុណជម្រាបលាអូនបាទសុខសប្បាយលោកស្រីបាទបាទលោកអំសំអាតគាត់បានលើកឡើងអំពីឧទាហរណ៍ករណីកាលពីដែលលោកជុំអីបានជួបជុំហើយហាក់បីដូចជាស្រួលហើយតែក្រុមផ្សេងទៀតធ្វើមិនបានស្រួលចំពោះបញ្ហាហ្នឹងលោកបានកត់សម្គាល់បែបណាទេបាទ បាទខ្ញុំកាត់សម្គាល់ឃើញដោយគាត់ដែរប៉ុន្តែអ្វីដែលខ្ញុំគិតមកវិញចេះពីព្រោះយើងជាប្រជារដ្ឋកម្ពុជាដូចគ្នាទេហើយយើងចង់ឃើញកម្ពុជាយើងមានន័យថាអាការៈគោរពសិទ្ធិសេរីភាពរបស់ប្រជារដ្ឋសន្តិភាពត្រូវបានគោរពនិងលើកស្ទួយនឹងការអនុវត្ត ហើយខ្ញុំជឿខ្ញុំដឹងថារដ្ឋាភិបាលនិងអាជ្ញាធរលោកលើកឡើងថាប្រទេសកម្ពុជាយើងនឹងវាពោពេញទៅដោយសិទ្ធិសេរីភាពប្រកាសចេញទេការជួបជុំការប្រមូលផ្ដុំហើយប្រទេសនិងប្រទេសនៅក្នុងបណ្ដាអាស៊ានទីទេប៉ុន្តែយើងត្រូវគិតថាប្រទេសមួយមួយវាមានទស្សនៈខុសគ្នាជាពិសេសគឺការផ្ដល់សច្ចាប័នទៅលើ កតតកាសញ្ញាឬក៏បទឋានអន្តរជាតិដែលជាវិទូសិនបើសិនជាប្រទេសកម្ពុជាយើងត្រូវសច្ចាប័នច្រើនទៅលើបទឋានអន្តរជាតិទាំងអស់នឹងស្ដីពីទីនោះកម្ពុជាដែលជារដ្ឋភាគីយើងត្រូវតែគោរពទៅតាមកាតព្វកិច្ចរបស់ខ្លួនដែលបានស្ដេចច្បាប់នេះអត់អាចធៀបនឹងប្រទេសជិតខាងឬក៏ប្រទេសផ្សេងៗនៅក្នុងបណ្ដាអាស៊ានទេហើយកម្ពុជាយើងក៏ ជាប្រទេសដែលប្រកាន់លទ្ធិជាតិបតីអាស្រ័យភូមិសាស្ត្រហើយបទឋានអន្តរជាតិទាំងអស់នោះគឺមានចែកនៅក្នុងរដ្ឋធម្មនុញ្ញទេបាទនេះយើងត្រូវតែមានការគោរពទាំងអស់គ្នាហើយខ្ញុំជឿថាឡងមកដោយសារតែអាជ្ញាធរលោកមានការបារម្ភហួសហេតុពេកទាក់ទងនឹងការជួបជុំការប្រមូលផ្ដុំ ក្នុងការបញ្ចេញមតិឬសន្តិវិធីនេះដោយច្រើនតែផ្សារភ្ជាប់ជាមួយទៅបញ្ហានយោបាយអានេះហើយដែលធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិសេរីភាពក្នុងការជួបជុំនិងការប្រមូលផ្ដុំដោយសន្តិវិធីរបស់ប្រជាពលរដ្ឋហើយអាជ្ញាធរគិតថាវាអាចមានអ្នកនយោបាយណាយកទស្សនវិជ្ជាទាំងអាចគេចចំណេញនយោបាយប៉ុន្តែទៅវិញយើងត្រូវគិតចែកអត្តសម្បទា សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋដូចទឹកមិញខ្ញុំមើលទស្សនវិជ្ជាពលកម្មអន្តរជាតិក៏ដូចជាការសម្ដែងមតិដើម្បីឲ្យអាជ្ញាធររដ្ឋាភិបាលក៏ដូចជារដ្ឋសភាបានដឹងអំពីទឹកកង្វល់របស់គាត់ហើយស្វែងរកដំណោះស្រាយហើយអាជ្ញាធរក៏លើកឡើងថាខ្ញុំជឿថាគេសំអាងថាការបញ្ចេញមតិមិនមែនចាំបាច់តែហើយក្បួនការជួបជុំការប្រមូលផ្ដុំទេនៅកន្លែងណាក៏បានដែរក៏ប៉ុន្តែយើងឃើញថាកម្មកកម្មការនីហើយគូផ្សំនឹងថ្ង
ังบันลื้อไอ้นั้นรอทับบ้าก็เลยเชื่อรอสุดเพียนั้นบันตั้งบันลื้อลำปีปัญหาบอกกุกอดอันนี้ให้ได้การสบายหมดเลยนั้นยิ่งเงี้ยตรงตรีเขาขยันบ้างมาจะพูดลงอัดทนไว้โยนแบบนั้นได้พวกการเลือกกลางระบบลูกใส่ไปไหมนึกบ้างบ่ชีบัดวิสาห์
ដូចជាថ្ងៃមុខឧបភាដូចយើងបានដឹងថ្ងៃនេះនៅប្រទេសជាច្រើនគេបានធ្វើវិធីជាសាធារណៈហើយធ្វើនៅក្នុង កាលណាវិធីអញ្ចឹងគឺថាមានន័យថាគេធ្វើធំគឺមនុស្សគេអនុញ្ញាតឲ្យមករៀបចំឡានមីក្រូគេសង្ឃថាអ្នកអ្នករៀបចំអនុញ្ញាតរដ្ឋាភិបាលឬខាងរដ្ឋាភិបាលគឺគេជួយសម្រួលហើយខាងក្រមបជីវរដ្ឋគេសម្ដែងមតិហើយគេមានភ្លេងគេមានតន្ត្រីគេមានក្រមគេមកពេញខ្នល់ហ្នឹងខ្ញុំផ្ទាល់យើងបានចូលរួមនឹងស្ថានភាពបែបហ្នឹងតែម្ដងហើយចុងក្រោយគឺគេដាក់ញាត់ដាក់អីហ្នឹងគេធ្វើមួយថ្ងៃពេញនៅសុខគេប៉ុន្ត
คือในขนมเปี๊ยะลงเปี๊ยะได้ยืนตะไตฉบับแสดงปีปฏิกรรมโดยสันติวิธียังมันจะเช็คเห็นนะคือมันเอายกมูลฮัตแก่จราจรจีอุปสรรคนี่คือในขนมเปี๊ยะลงเปี๊ยะได้ยืนตะไตฉบับแสดงปีปฏิกรรมโดยสันติวิธียังมันจะเช็คเห็นนะคือมันเอายกมูลฮัตปะป้อสนับถนอมสันติสกิลทุนเถ้าบ้านเราเคยทำเป็นพอปะป้อบ้านอาจบ้านมันจะเจ๊ทำมันอาจเอาเถื่อไปจี้แต่เถื่อในพลอยเซิงเทียบด้วยก็อาจหนึ่งเลือกทั้งไงแต่เถื่อปัญญาในแต่อาจเถื่อบ้านให้บอกสันติเพื
dương cực nhóm của trong trường đại nhóm tay để lư khả nhà thơ hay nâng nhẹ vẹp quan xinh xinh thấm sất bỏ dương hình chứ bắp mấy cái mình mưa chứ bắp hay chứ bắp mấy cái bàn chứ bắp nát dương mình ai thử bàn tì hay tại nhóm xông lực được chất ở quan tâm bình nước mưa chứ bắp phát đại khám đại xâm tệ vị thị chụp chung đại xâm tệ vị thị này cho nằm phí phòn bổng buôn đại sở phía bà ăn ở mặt nữa cứ bàn chai nhầm phí sở đầy phiếp tuôn được tì bỏ nhà thơ tuôn được tì bỏ nẹ đại thư cam vị thị nước chứ bắp lõi chẳng dương ở trong ai còn là bọt bình chia chanh màu để tùy tên được chứ bắp hay thư tam bọt bình chia và tên mũi bỏ sân chia ọt thư tam chứ bắp hơi thưa từ tam bát bình chia dù tới vì ai tới chi anh gì thì chi bật tê mùi cùng mình đi bật tê mùi để đặt nón đại ca đòi nhẹ nào mùi hai bộ bật tê nâng mình miên ca group tam bát bật tê nâng ai tới chi bật tê mùi để thả nào thật tài để dừng cái thao ăn miên là nào sập nà mình chắc là rót tháp với bát phong bậc ca chấp bát sự phê phong bậc ca chấp cháo nó hai đấy ban chi ở nhà thơ mình bị đất mưa nâng hay đó là tập phê tam nâng tới hay dừng cái thao vì chỉ riêng mùi lọ hai bộ sân chi chấm đấy na khắp khát chấm đấy dừng chơi cái này chắc là ban dừng nhóm sân sông ở miền ca vì phía xa cái này chỉ chơi cái này nữa phải đấy chỉ ôp sạ đôi chỉ bóng sẽ được lắng thắt cho kỳ thưa xây kỳ thưa bán cho dương thưa cô ôp sạ khang này hay dương mình thưa rồi ngày nè bộ dương mới đôi chỉ khang mong sai rồi cô bồn ca rồi cô cam vịt thi xây rồi cô hai buồn rồi cô xây thưa bật lời là hốt ắt sẽ miền bài nha cho cam mà có mà cho năm thưa một đón pi đón cho lần phát cho ở hai đây bàn mình chui sùng ruồi đầm bay hồi cầm có thưa bán hơi vị trí kết thì vô nâng vị trí sân đại đồ bà nhà thơ phong chỉ phải xét cái ở nhà thôi đi thì đi phong bình nâng không nát thẻ luôn thưa ca chỉ ở nhà thơ nâng cứ tham việc bàn phật đó nơi để thà ca của rốt nâng ca có thật sao vị trí của đoạn phong bà con lục áp thôn nâng lục ông sâm át ở đây đi đòi xa tại pê về lia đồ bà hiến có đau đại hải nhầm bà xôm o cún việc mình đăng phí hay xôm chỉ biết chỉ mấy mà đoan tiếp ha riêng ca chỉ ta đồ bà hiến nước tư mình riêng pì cả rất bất trời tiếp chụp chung nông thì nghiệp là cam ăn trái chín mùa sâm phí hay việc mình đồ bà hiến nên lục áp thôn đại chi vật thiên là tiêm càng ngày càng chết lục ông sâm át đại chi mình trái cà phê sâm nước ông cà ri cà đồ được nét hợp nhầm bà nơi pê đi hay riêng chi mình ta rung tiếng thả cà ri nâng cầm càng ngày càng ót lấy vật chịu ở thị trấy xôm o cún nên xôm chỉ biết liền.